បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះពេលព្រឹកមិនព្រលឹមទេតែពេលព្រឹកនៅចកាគោកោះសំងឥឡូវស្ថានភាពនេះគឺខ្ញុំកំពុងតែប្រមូលលំអងចូលសម្បុកបងប្អូនឥឡូវយើងបងប្អូនមើលលំអងខ្ញុំបន្តិច នេះបងប្អូនខ្ញុំវាប្រមូលលំអងមកគឺវាដូចនេះពេលវាប្រមូលមកគឺវាទាំងសងខាងនោះជាប់លំអងពីរនេះបងនេះចូលហើយយើងដាក់អ្នកការពារនេះទៅពេលវាចូលទៅវាចូលទៅខ្លួនទេលំអងវាចាក់ខាងក្រៅនេះលំអងនេះចាក់ខាងក្រៅហើយយើងត្រង់វាចាំយកលំអងនេះជារបៀបនៃការប្រមូលលំអងបាទបងប្អូនចាក់គ្រប់ធុងបងប្អូនឥឡូវនេះចាប់ដើមសបោហើយតែមិនប្រមាណទេអស់វិញហើយដោយសារគោនេះរៀងអន់ផ្កាដែរហើយនេះបងប្អូននេះអូនេះសកម្មហ្នឹងបាទនឹងអាសងសងខាងនោះលំអងបងប្អូននេះខ្មុំមួយប្រមូលបានតែ2ដុំទេដាក់សងខាងនេះលំអងនេះពេលមកវាចូលចូលអត់ចោះទេនេះចូលចូលទៅខ្លួននៅលំអងជួងក្រៅនេះអូនេះនេះបាទនេះគឺគឺមកលំអងពេលផឹកបងប្អូនត្រូវការលំអងចង់សាក់រសជាតិលំអងចង់ដឹងថារសជាតិយ៉ាងម៉េចអីយ៉ាងម៉េចបានទាក់ទងបានបងប្អូនតាម page